ខ្ញុំថាមានអានេះចំណេញអានេះជាអឺបទពិសោធន៍ខ្ញុំណាអានេះបានជាខ្ញុំអត់ទិញ iPad ឬក៏ tablet អីប្រើបាទពួកអី iPad តើតតម្លៃ4 500ទៅយើងបាន chip ខ្លាំង refresh rate ខ្ពស់កញ្ចក់ OLED ហើយខ្ញុំមកទិញម៉ាស៊ីនកែវនេះវិញគឺដោយសារអីទីមួយតម្លៃវាធូរជាងហើយកញ្ចក់វា OLED chip វាខ្លាំងអញ្ចឹងវា run មួយ Android 15បាទអញ្ចឹងយើង download បាទ YouTube, Facebook, Telegram, TikTok ហ្គេម Android លេងបានដូចទូរស័ព្ទដូច tablet ចឹងបាទអានេះវាមាន control ស្រួលលេងហ្គេមទៀតអានេះជាចំណុចចំណេញណាបាទហើយសំខាន់យើងបញ្ចូលហ្គេមបាទអឺ Macano ហ្គេមដែលយើងចង់លេងអីបាទហើយអាច install file របស់អឺ game Steam បាទនៅក្នុង app Game Hub នេះបានយើងបងអញ្ចឹងស្រួលហើយសំខាន់ខ្ញុំប្រើប្រចាំថ្ងៃបាទជំនួស iPhone ខ្ញុំទៀត iPhone នេះខ្ញុំប្រើតិចទេតែនេះខ្ញុំប្រើដូចជា boot page បាទតបញៀវខ Telegram ហ្នឹងគឺប្រើទាំងអស់ចានេះចំណេញហ្នឹងបងប្អូន3 in 1បាទអានេះ all in 1 ហ្នឹងបងប្អូនប្រើទាំងអស់អត់តទេលេខមួយបាទតទេអនឡាញបាន។